សួស្តីអ្នកនរគ្នា Samsung TV Remote ដែលសាកថ្មដោយពន្លឺព្រះអាទិត្យនៅក្នុងឆ្នាំ 2021 ដែលបង្ហាញនៅក្នុងព្រឹត្តិការណ៍ CES ក្រៅពីទូទួលល្បីៗរបស់ក្រុមហ៊ុន Samsung គេបានប្រកាសអំពី Remote Control នៅក្នុងព្រឹត្តិការណ៍ CES នាឆ្នាំ 2021 នេះឧបករណ៍ Remote Control ដែលសាកដោយពន្លឺព្រះអាទិត្យដែលបំពាក់ដោយពន្លឺក្នុងផ្ទះនិងក្រៅផ្ទះឬគ្រាន់តែប្រើប្រាស់ USB ធម្មតាហើយក្រុមហ៊ុន Samsung បានបន្តទៀតថាឧបករណ៍នេះបានជួយដល់បរិស្ថានពីព្រោះ 24% នៃផ្លាស្ទិក 31 ក្រាមត្រូវបានផលិតចេញពី Terephthalate ដែលនឹងត្រូវកែច្នៃក្រុមហ៊ុនបានបន្តថាការបញ្ជាពីចម្ងាយដោយប្រើប្រាស់ពន្លឺព្រះអាទិត្យគឺជួយដល់ការការពារនៃអាគុយ AL 94លានគ្រឿងក្នុងរយៈពេល 7 ឆ្នាំឧបករណ៍ Remote Control ដែលបញ្ជាពីចម្ងាយដែលប្រើប្រាស់ដោយថាមពលពន្លឺព្រះអាទិត្យគឺជួយកាត់បន្ថយដល់គុណវិបត្តិនៃបរិស្ថានហើយក្រុមហ៊ុន Samsung បានមានផែនការសម្រាប់ខ្លួនក្នុងការវេចខ្ចប់ដែលមិនប៉ះពាល់ដល់បរិស្ថាននៅក្នុងឆ្នាំ 2021 នេះ Samsung TV Remote ដែលប្រើប្រាស់ដោយពន្លឺថាមពលព្រះអាទិត្យនឹងភ្ជាប់មកជាមួយទូរទស្សន៍ Samsung ទាំងអស់នៅក្នុងឆ្នាំ 2021 នេះពីខ្ញុំបាទឌីម៉ង់ពី CFU E-Sports League Cambodia